មកខ្ញុំវាស្បូនខ្ញុំរៀងក្តៅដល់ពេលខ្ញុំព្យាបាលឥឡូវរៀងត្រជាក់ហើយខ្ញុំមានកូន2ខែហើយ។ ជំរាបសួរខ្ញុំមកពេទ្យពិនិត្យហ្នឹងខ្ញុំការមកប្តីខ្ញុំអាយុគ្រួសារខ្ញុំជាមួយប្រហែលជា3ឆ្នាំហើយគ្រូហើយខ្ញុំមកឃើញ page អ្នកគ្រូតាម Facebook post ខ្ញុំមកទៅខ្ញុំមកខ្ញុំវាស្បូនខ្ញុំរៀងក្តៅដល់ពេលខ្ញុំព្យាបាលឥឡូវរៀងត្រជាក់ហើយខ្ញុំមានកូន2ខែហើយអឺពងងាយវាអរិយអញ្ចឹងខ្ញុំវាឈាមកកក្នុងស្បូនអញ្ចឹងណាពូណែនាំខ្ញុំមកព្យាបាលទៅបានឥឡូវឡោះពីមួយខែទៅ3ខែមានកូនដល់ពេលតែក្រោយមកទៅខ្ញុំមកភាសាទៀតទៅជាបាលរយៈពេល4ខែតែខ្ញុំមានដល់ពេលកូនលើកូនខ្ញុំបាន2ខែកន្លះហើយរកសប្បាយចិត្តអញ្ចឹងណែនាំថាអ្នកណាដែលមានអត់មានកូនមកខ្ញុំអញ្ចឹងមកពិនិត្យហើយសុខភាពអីនេះមកកន្លែងអ្នកគ្រូបានពិនិត្យរោគស្ត្រីនិងព្យាបាលជំងឺទូទៅ2004ខ្ញុំសូមសំណូមពរដែលបងស្រីណាដែលគាត់ព្យាបាលក៏ឲ្យមានកូនគាត់មកព្យាបាលកន្លែងអ្នកគ្រូទៅដឹងឲ្យមានកូនហើយខ្ញុំអរគុណអ្នកគ្រូដែលព្យាបាលខ្ញុំឲ្យមានកូន។